បាទអានេះខ្ញុំបង្ហាញបងប្អូនពីរបៀបប៉ះមុងកណ្ដូបអញ្ចឹងបងប្អូនមួយចំនួនដែលគាត់ចិញ្ចឹមកណ្ដូបគឺគាត់បានយល់ដឹងចំណុចនេះគឺគាត់អាចដូរស្បៃចិញ្ចឹមមួយវគ្គដូរស្បៃមួយវគ្គដូរស្បៃអញ្ចឹងយើងចំណាយលុយច្រើនទៅលើស្បៃអញ្ចឹងបើយើងធ្វើតាមវិធីនេះគឺយើងអត់ចំណាយលុយច្រើនទេដោយសារយើងប៉ះមុងអញ្ចឹងមុងយើងតែដាក់ហើយវាអាចធ្លុះអានេះមុងយើងវាធ្លុះធ្លាយសារកណ្ដូបវាខំវាស៊ីបាទវាអាចធ្លុះនេះវាធ្លុះគ្រប់កន្លែងហ្មងអញ្ចឹងវាអាចស៊ីទៅសុសនេះអញ្ចឹងបងប្អូនខ្លះគាត់អត់ប៉ះគាត់ដូរអញ្ចឹងគាត់យើងខាតលុយច្រើនណាបាទចំណាយលុយច្រើនទៅលើមុងហើយមុងរបស់យើងអាចប្រើម្ដងយើងអាចប្រើបានច្រើនទិញម្ដងប្រើបានយូរដោយសារយើងប៉ះវានេះវាលះហើយច្រើននេះអញ្ចឹងកាលណាយើងដាក់ពីទូចទៅដល់ធំគឺវាលះហើយច្រើនវាស៊ីមុងហ្មងពីច្រើនក៏ទៅវាស៊ីមុងអានេះយើងប៉ះហ្នឹងវាអត់ស្អាតទេបើយើងប៉ះថ្នេរហ្នឹងវាក្បួចទៅឃើញទេវាអត់ស្អាតហើយវាស៊ីទៀតហើយធ្វើឲ្យមុខរបស់យើងហ្នឹងវាកជិបមែនទៅទាញអត់ស្មើនេះឃើញទេអត់ស្មើអញ្ចឹងយើងមានវិធីសាស្ត្រថ្មីអានេះយើងបាញ់កៅដើម្បីបិទវាហើយយើងបងប្អូនមានស្បៃនេះស្បៃរបស់យើងស្បៃមុងហ្នឹងសម្រាប់យើងបិទវាប៉ះវាបាទហើយប៉ះវាអញ្ចឹងយើងមានស្បៃហ្នឹងមកទី2យើងមាននេះកភ្លើងបាញ់កៅយើងនេះបងប្អូនមានកភ្លើងបាញ់កៅនេះមួយបាទគឺវាអាចប៉ះមុងបានហើយមុងប្រហោងទូចគឺយើងអាចបាញ់ប៉ះមកយ៉ាំដាក់ស្បៃក៏បានដែរយើងបាញ់កៅនឹងចូលអញ្ចឹងណាយើងបាញ់កៅនឹងចូលអញ្ចឹងយើងមានតែប៉ុណ្្នេះគឺយើងអាចប៉ះមុងបានហើយមុងនេះយើងប្រើបានរហូតបាទគឺអត់ខូចទេយើងនេះយើងបាញ់កៅមកបងមានតែកភ្លើងបាញ់កៅនេះមួយបាទស្រួលនេះបាញ់កៅទៀនវាធូរថ្លៃដែរទេមួយទុំ10000ជាងមានថតដៃមកខាងបាញ់មកខាងហ្នឹងវាបាញ់តិចវាសូវក្តៅវាសូវក្តៅនៅពេលយើងបាញ់ហើយយើងបិទវាមកនេះបាទយើងបិទវាមកចកត់វាទៅពេលអញ្ចឹងគឺវាជាប់បាទវាជាប់វាប៉ះតែប៉ុណ្្នឹងគឺរួចជាស្រេចហ្មងអញ្ចឹងមុងរបស់យើងគឺលេងភ័យហើយអត់ពិបាកទៀតទេហើយសម្រាប់ដែលវាធ្លុះទូចបាទទូចចេះនេះទូចនេះប៉ុន្តែអីយើងមិនបិទស្បៃទេយើងគ្រាន់តែបាញ់កៅហ្នឹងទៅគឺវាចិត្តហ្មងបាញ់កៅចំរុនហ្នឹងទៅប៉ះវាទៅអញ្ចឹងមកកន្លែងណាដែលកដោបបុកគូតទៅវាធ្លុះទូចបងប្អូនអាចបាញ់កៅហ្នឹងបាទបាញ់ឲ្យចំកន្លែងហ្នឹងទៅតែប៉ុណ្្នឹងទៅចេញលេងរួចវាចិត្តហើយតបែរហ្នឹងហើយកដោបអត់ស៊ីទៀតទេលេងហ្នឹងគឺវាល្អហ្មងនេះឃើញចិត្តទេអញ្ចឹងកដោបលេងស៊ីលេងហ្នឹងគឺចិត្តឆឹងអញ្ចឹងនេះគឺងាយស្រួលមែនទែនសម្រាប់បងប្អូនដែលចិញ្ចឹមកដោបបាទយើងអាចទិញកភ្លើងកៅទៀននេះមួយទៅយើងអាចប៉ះមុងបានហើយមុងយើងគឺប្រើបានរហូត